Hơi Inter នេះពិតជាក្បាលរឹងមែនក្បាលរឹងដូចដែងអញ្ចឹងបងប្អូនបាទពិតជាអស្ចារ្យមែនតើបាទសម្រាប់ Inter Milan អញ្ចឹងនៅមុននឹងតិចការប្រកួតជើងទី2នៃពានរង្វាន់ UEFA Champions League រវាង Inter Milan ជាមួយនឹង Barcelona យើងរកឃើញអ្នកឈ្នះហើយក៏រកឃើញអ្នកដែលបានឡើងទៅកាន់វគ្គផ្ដាច់ព្រាត់រងចាំការប្រកួតរវាង Arsenal ជាមួយនឹង PSG ដែរនោះគឺក្រុម Inter Milan នេះឯងបាទអស្ចារ្យណាស់អញ្ចឹងសម្រាប់ការប្រកួតការប្រយុទ្ធមិញនេះមានគ្រាប់បាល់រហូតដល់ទៅ7គ្រាប់ណាបងប្អូនបានន័យថា Inter ឈ្នះ Barcelona ក្នុងលទ្ធផល4-3ហើយបើយើងសរុបទាំងពីរជើងគឺ Inter ឈ្នះបាទក្នុងលទ្ធផល7-6បាទពិតជាអស្ចារ្យមែនតើហើយលទ្ធផលបែបនេះធ្វើឲ្យបាទអ្នកគ្រប់គ្រង3សាណាគឺគាត់សប្បាយចិត្តខ្លាំងណាបាទគាត់ពេញចិត្តណាហើយអ្នកដែលសោយជាងគេនោះគឺម៉ៃសគុណហ្មងបាទគាត់នេះគឺស្ដាច់ចង្រៃលើលោកហើយយកBarcelona អាម៉ៅសុតបុបកូលទីផងបាទ Eric Garcia សុតប៉ះជាមួយអ្នកចាំទីផងហើយបើយើងនិយាយពីអ្នកចាំទីទៀតបាទកីឡាករ Zoomer នេះគឺពិតជាល្អណាស់បាទ Zoomer ថ្ងៃនេះមិនមែនជា today ទេបាទម៉ូតូ today ប្រហែលជាមិនល្អដល់ថ្នាក់នេះទេបាទ Zoomer អេម៉ាអញ្ចឹងបងប្អូនមកសម្រាប់4គ្រាប់របស់ក្រុមម្ចាស់ផ្ទះគឺរកបាននៅកីឡាករបាទ Martinez បាទមួយគ្រាប់នៅនាទីទី21បាទ Noglu បាទដើរជាបាល់11ម៉ែត្រនៅនាទីទី45+1បាទកីឡាករបាទ Azabi នៅនាទីទី90+3និងចុងក្រោយរកបានដល់កីឡាករបាទ Fratesi នៅនាទីទី99បាទចំណែកឯគ្រាប់បាទ3គ្រាប់របស់ខាងក្រុមមេនប៉ុនគឺរកបានដល់កីឡាករបាទ Eric Garcia មួយគ្រាប់Dani Olmo មួយគ្រាប់និងចុងក្រោយរកបានដល់កីឡាករ Rafinha មួយគ្រាប់នៅនាទីទី87បាទអញ្ចឹងនេះតើតើជាមួយនឹងការប្រកួតការពីយប់មិញបងប្អូនបាទគឺពិតជាជួយចិត្តដិតអារម្មណ៍ខ្លាំងមែនតើហើយប្រហែលជាមាន fan បាសេខ្លះបាទសម្រាប់ទឹកភ្នែកតក់បាទមិនមែនគ្មានបញ្ហាទេបាទទៅអូមួយវិញទៀតបងប្អូនបាទសម្រាប់ការប្រកួតការពីយប់មិញខ្ញុំឃើញកីឡាករ Barcelona ប្រហែលជា2-3នាក់ដែរបាទគាត់ធ្វើមិនសូវបានល្អទេដូច Dani Olmo ហើយនិងបាទកីឡាករ Ferran Torres បាទ Ferran Torres អត់មានបាល់លេងបាទដាក់កីឡាករ Robert Lewandowski មកក៏មិនមានបាល់លេងដូចគ្នាបាទហើយបើនិយាយពីបាទកីឡាករ Lamine Yamal ហ្នឹងគឺគ្នាខំអស់ហើយបាទ Lamine Yamal ហ្នឹងគឺសកម្មជាងគេតែម្ដងលើទីលានបើទោះបីជាគាត់រកមិនបានគ្រាប់បាល់ក៏ដោយប៉ុន្តែគឺបការការរហូតហើយនឹងសុតអត់ចូលមកអា Zoomer នេះល្អមែនបងប្អូនបាទល្អមែនបាទអញ្ចឹងអរគុណបងប្អូនមកសម្រាប់ការតាមដានទស្សនាបាទវីដេអូមួយនេះរបស់ខ្ញុំបាទអេដមីនគុណបាស៊ីជួបគ្នានៅវីដេអូក្រោយៗទៀតអញ្ចឹងកុំភ្លេចយប់នេះរងចាំទស្សនាការប្រកួតរវាងក្រុមបាទ PSG ជាមួយនឹងបាទក្រុមកំភ្លើងធំ Arsenal វេលាម៉ោង2រំលងទៀតជើងទី2ហើយថាតាអ្នកណានឹងឡើងទៅប៉ះជាមួយនឹង Inter Milan នៅវគ្គផ្ដាច់ព្រាត់បាទអរគុណច្រើន